ូមក្រាបស្វាគមន៍ដល់ព្រះអង្គគ្រប់ព្រះអង្គនិងជ្រាបសួរអំផងបាទហើយសូមជម្រាបសួរទៅដល់លោកតាលោកយាយទាំងអស់គ្នានៅក្នុងវេទិកាយើងទាំងមូលហើយខ្ញុំមកចូលរួមនេះជាលើកទី2ហើយប៉ុន្តែទៅឡើងនិយាយនេះលើកទី1បាទហើយខ្ញុំឈ្មោះឈឹងសុភមមកពីខាងឃុំពេមឯកស្រុកឯភ្នំខេត្តបាត់ដំបងចំណារអារម្មណ៍ខ្ញុំមកមានអីច្រើនចង់និយាយតពីការជួលរបស់ខ្ញុំដំបងឡើយស្ដាប់គាត់ស្ដាប់លោកអង្គវេសនាទៅគាត់និយាយខ្ទាស់ទៅជាមែនតើហ្មងរឿងដែលរឿងម្យ៉ាងដែលគាត់ចេះបាទចេះមកខ្ទាស់ចេះមកខ្ទាស់ហើយប៉ុន្តែក្រោយមកទៀតខ្ញុំពេញចិត្តទី1ដែលគាត់និយាយហេតុផលខ្ញុំពេញចិត្តមែនតើហ្មងគាត់ថាបកកើតបន្ថែមមកសម្រាប់ពួកអស់បកកើតអាណាមកសម្រាប់អាឈើហើយបកកើតពាក្យចេះមកសម្រាប់ចេះពួកអ្នកដែលត្រូវចេះបាទគឺត្រូវហ្មងខ្ញុំពេញចិត្តកន្លែងពេកនឹងមែនតើនឹងទី1ហើយទី2ទៀតខ្ញុំគិតថាសម្រាប់គោលនយោបាយទាំង8ចំណុចរបស់គណៈបដិសម្ពន្ធដើម្បីប្រជាធិបតេយ្យយើងទាំងអស់គ្នានឹងអ្នកខ្លះក៏ថាចេះហើយចូលអីចម្លើយនឹងចាក់គេបោកខ្ញុំថាបោកអីបើឯងបើថាប្រជាពលរដ្ឋ 50% បូក1ទាំងអស់គ្នាដែលគាត់យល់អញ្ចឹងទាំងអស់គ្នាហើយគោលនយោបាយទាំង8ចំណុចហ្នឹងដើម្បីតើកាត់បំថយអំណាចរបស់រដ្ឋយករដ្ឋមន្ត្រីឬក៏អ្នកកាន់អំណាចឬក៏អ្នកដឹកនាំតាហើយបើប្រជាពលរដ្ឋយល់ 50% បូក1ហើយយើងឈ្នះហើយចុះបើគាត់កន្លះថាហោលុបអានឹងចោលទៅមិនធ្វើអញ្ចឹងទេគាត់កន្លះតែគាត់ទៅបើយើងនេះទាំងអស់គ្នាយល់ទាំងអស់គ្នាហើយយើងចង់បានអ្វីដែលគាត់និយាយពីមុនហើយយើងយល់អញ្ចឹងយើងធ្វើតាមនឹងទៅបើថាគាត់កន្លះមែនយើងទម្លាក់គាត់វិញទៅមានអីពិបាកទេហើយចំពោះមួយទៀតខ្ញុំនេះទៅចេញមុខដំបងទេពីមុនមកយល់រៀងយូរដែរហើយតាំងពីថ្នាក់ទី12អីមកដែរណាប៉ុន្តែអត់សូវមានពេលក្នុងការស្ដាប់ប៉ុន្តែទៅឥឡូវនេះប្រហែលឆ្នាំចុងក្រោយនេះប៉ុន្តែស្ដាប់ហើយប៉ុន្តែអត់តចេញមុខទៅចេញអត់សុំកាតិចបោះកាលពីបោះថ្មីថ្មីនេះបោះចោលឲ្យណាគេពុជាតកណ្ដាការឆ្នាំ2013កណ្ដាបោះអសង្គ្រោះជាតិប៉ុន្តែកណ្ដាចង់និយាយថាកណ្ដាបោះហ្នឹងមិនមែនថាបោះគ្រប់ត្រួតរបស់បាក់ហ្នឹងទេប៉ុន្តែវាអត់មានជំរើសកាលហ្នឹងខ្ញុំអត់តន់យល់អត់តន់យល់អត់មានជំរើសហ្មងណាហើយណាមួយមើលទៅដែលខាងគណៈបពាជីវជននៅឃុំហ្នឹងក៏វាអត់កើតតែមើលទៅមិនដឹងថាស្អីទៅស្អីតោះយ៉ាងទៅអត់មានជំរើសបោះនឹងទៅអញ្ចឹងទៅឲ្យវាដឹងខ្លួនក៏ពិតហ៎ក៏ពិតបងប្អូនខ្លះក៏ថាឲ្យដឹងខ្លួនដឹងខ្លួនពេញប្រទេសអញ្ចឹងទៅដល់ឥឡូវវាឡើង55កៃបាត់នឹងហើយដែលជាអ្វីដែលខ្ញុំចង់ឡើងមកនិយាយហើយមួយទៀតនឹងចង់ក្រោយដែលអ្នកខ្លះដែលគាត់ឃើញខ្ញុំទំនាសាពីយើងទាំងអស់គ្នាសាពីសម្ព័ន្ធយើងទៅក៏ថាចាហ៎ហែងតែគេហ៎ទៅកាន់អីចូលបាក់ចូលអីខ្ញុំថាឯងយល់ឃើញអញ្ចឹងប៉ុន្តែគាត់ថាមិនបើយល់ឃើញអញ្ចឹងយល់ទៅប៉ុន្តែមិនបាច់ចេញមុខចេញមាត់អីទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាឈឺចាំចេញឈឺចាំត្រង់ថាខ្ញុំចូលទៅខមមិននៅក្នុងប្លុកចូលប្លុកពួកសង្គ្រោះជាតិណាបាទលេង4 5នាក់មកដាក់លើខ្ញុំដឹងទុកទៅម្នាក់ឯងខ្ញុំមានអារម្មណ៍ថាហូមិនដឹងថាគេនឹងគិតយ៉ាងម៉េចចំពោះឯងទេឯងមានអារម្មណ៍ថាទៅបញ្យល់គេឲ្យយល់ខ្ញុំអត់ប្រាប់ពាក្យសម្ដីណាមួយដែលថាឲ្យគួរគេនឹងគួរខឹងអីទេខ្ញុំប្រើពេលសម្ដីធម្មតាណាប្រើតាមគោលនយោបាយផ្អែមតិចបានតិចនឹងតកឈូងអញ្ចឹងណាប្រើនយោបាយផ្អែមតិចបានតិចទិញផុតវាអត់បានអីណាវាថាចេះម៉េចហើយម៉េចមកប្រឹងបញ្យល់អញហ៎មេប៉ាឯងចេទៅហើយម៉េចខំមកអស់ទឹកមកដោយសារតែមេប៉ាឯងហ៎មកអញ្ចឹងមកថាខ្ញុំអញ្ចឹងហើយថាគេចេះនឹងចេះហេតុអី
វាឆ្លើយថាមេទាំងនោះមិនគួចេះមិនគួអីចឹងទេថាខ្ញុំសួរម្ដងទៀតថាចេះចេះហេតុអីអត់និយាយថាហេតុផលអីសោះហ្មងបាទគាត់គាត់ថាដឹងតែចេះដឹងតែចេះអីចឹងខ្ញុំថាអឺបាទចេះអញ្ចឹងចេះសំឲ្យសំតើអ្នកឯងប្រឹងអំពើខុសដល់មកគេចេះអញ្ចឹងថឹងមិនគូសំធ្វើអញ្ចឹងតោះមកស្ទុះមកក្រោយមកមានម្នាក់ទៀតគេមកនិយាយទៅគេព្រួតមកលើខ្ញុំតឯងណាបាទគេមកម្នាក់ទៀតគេថាចេះហើយអោះខ្ញុំខមមិនថាយ៉ាងចេះដូចម៉ែឪយើងអញ្ចឹងម៉ែឪយើងចេះទៅហៅមកទេហើយវាថាម្នាក់ទៀតវាមកថាហើយអញ្ចឹងខំមិនស្នើម៉ែឪឯងវាចេះអញ្ចឹងណាខ្ញុំថាខ្ញុំលំលេងនិយាយហ្មងហើយមកស្ទុះវាមកមួយទៀតខ្ញុំចាំមើលរហូតវាថា 99% ហែងថាគេខុសហែងគេឈួតហែងហែងជាតែឯង 1% ហ្នឹងមិនហែងជាទេគេហៅឯងឈួតវិញហើយខ្ញុំឈឺចិត្តកន្លែងហ្នឹងហ្មងខ្ញុំថាស្អីគេត្រង់តែចំណុចដែលយើងយកបោកអាក្រាក់មុខមនុស្សអាក្រក់មកឲ្យពួកអ្នកទាំងអស់គ្នាឃើញឬក៏យើងចង់បង្ហាញនូវភាពត្រឹមត្រូវរបស់យើងមិនបានដែរលេងប៉ុន្តែគាត់ប៉ុណ្្នឹងអានឹងជាអ្វីដែលខ្ញុំចង់លើកឡើងហើយបងប្អូនមួយចំនួនដែលគាត់មិនតន់បានចេញមុខចេញមាត់ហ្នឹងគឺសូមចេញមកទាំងអស់គ្នាមកក្រោយខ្ញុំបិទ logo ណា logo លើទូរស័ព្ទ logo លើទូរស័ព្ទបិទប្រហែលថ្ងៃមកចាប់ដើមមានអ្នកមើលណាមានអ្នកចាប់អារម្មណ៍ចាប់អារម្មណ៍ចូលដបងឡើយមកជួបខ្ញុំដបងគេគឺគេណាបាទគឺគេនិយាយដបងចូលមកអត់តន់ស្គាល់ថាខ្ញុំនឹងសម្ព័ន្ធអីទេគឺគេនិយាយថ្ងៃទី2ចូលមកនិយាយថ្ងៃទី2រៀងអបញោមអបញោមរៀងដូចខ្លាច់អញ្ចឹងខ្ញុំមានអារម្មណ៍ថាសម្ព័ន្ធយើងមានអ្នកដឹងច្រើនហើយហើយក៏មាននិយាយមួយទៀតថាចេះហើយកុំទៅវាយអីបាយពូសម្ព័ន្ធមិនបានទេណាវាព្រួតមកទាំងវងហ្នឹងបើមិនព្រួតទាំងវងមិនបើពួកឯងគ្នាច្រើនដែរបាទហើយប្រហែលថ្ងៃមុនឃើញស្អីគេស្អីគេនោះគេថាបាញ់អីនោះបាទខ្ញុំអត់សូវចាំបណ្ឌិតកែមលីបាទទេអ្នកដែលចង់បាញ់ពូអីថាបាញ់កែមលីមួយអីហ្នឹងបាទឈ្មោះវាយូរយ៉ាប់ឈ្មោះហ្នឹងគេណាហ្នឹងហើយហើយវាទៅសេមកថាបាញ់អញ្ចឹងហើយខ្ញុំគិតថាខ្ញុំអានេះវាសាហាវម៉េចបាទចូលបាញ់ថាបាញ់កែមលីគេថាបាញ់កែមលីមិនទេខ្ញុំភ្លេចទៅបាញ់កែមលីមួយមានបញ្ហាផងចរោះបាញ់ខំវាសនាទេមានបញ្ហាអីកើតឡើងខ្ញុំថាអានេះវាមិនម៉េចវារោគចិត្តតែមើលទៅហើយទុកជាជីវិតរបស់មនុស្សទុកជាការលេងសើចរបស់ពួកវាឬក៏យ៉ាងម៉េចហើយមួយទៀតឃើញប្រហែលរយៈចុងក្រោយនេះឃើញខាងផេកណាផេកគេដាក់ស្អីរួបរួមព្រះពុទ្ធសាសនាស្អីហើយចេះតែកុំឲ្យទៅប៉ះជាមួយពួកពេលគេថាពួកពេលអលីអលីពីមកខ្ញុំថាហើយសិតតែឈ្មោះអីគេពុទ្ធសាសនាហើយមិនយល់ពេលពុទ្ធសាសនាផងលបលយកដាក់ឈ្មោះអញ្ចឹងទៅអីហ្នឹងហើយអត់សូវមានពាក្យអីនិយាយចង់ភ្លេចអត់ត្រីមកដែរប៉ុន្តែយ៉ាងភ្លេចបាទហើយចង់និយាយមួយទៀតខែមុនទៅប៉ុនទៅប៉ុនគេអញ្ជើញប៉ុនណាទៅដល់ជួបលោកគ្រូគាត់បរៀនលោកគ្រូគាត់បរៀនអញ្ចឹងទៅគាត់ថាអីអភិបគាត់ធ្វើភាពអើលណាអីអភិបហែងអលីភីគាត់ថាហែងអលីភីហែងគាត់ទៅប្រាប់គ្នាគាត់សើគ្រូគាត់ប្រាប់គ្នាគាត់ហែងមើលអានេះអលីភីគាត់មកបរៀនហើយខ្ញុំតែឯងខ្ញុំអត់និយាយអីទេគាត់ថាអីលោកគ្រូម្នាក់ទីគាត់ថាចេះហែងបើហែងចូលអលីភីអញកូនឯងអញអត់បរៀននេះថាកូនខ្ញុំអត់បើលោកគ្រូអត់យកពាក្យ LP ផងខ្ញុំក៏មិនឲ្យបរិញ្ញកូនខ្ញុំដែរហើយគាត់ថាចេះហែងកុំចូលលួយខ្ញុំចូលអីហើយយកចាញ់បោកគេខ្ញុំថាទេមានអីគូចាញ់បោកចូលលួយមកទៅជួបវិជុផ្សាយតមួយខែមួយខែអស់ចូលពាន់ដោយលបងវាសនាគាត់មានសន្តិការមិញអស់រាប់ពាន់មួយខែហើយគាត់ថាចូលលួយទៅទិញជាការមរិញ
ទេខ្ញុំអត់យល់សោះហ្មងណាថាទិញចកាអាមេរិកហើយចូលលុយដើម្បីតែផ្សាយវិទ្យុទេហើយមិនទៅទិញចកាអាមេរិកអីអញ្ចឹងអានឹងក៏ពាក់ព័ន្ធទៅនឹងគោលនយោបាយទាំង8ចំណុចខ្ញុំលើកឡើងមិញអញ្ចឹងដែរចំពោះបងប្អូនខ្លះគាត់អត់យល់គាត់នៅមិនតន់យល់ពេលខ្លះខ្ញុំមានអារម្មណ៍ថាចង់លើកឡើងឲ្យចំពោះបងប្អូនដែរមិនតន់យល់នៅក្នុង LDP របស់យើងប៉ុន្តែបងប្អូនខ្លះគាត់យល់ហើយប៉ុន្តែគាត់ខូចខូចតែមកខ្ញុំមានអារម្មណ៍ថាមិនដឹងថាគាត់នឹងខូចពីកំណើតរបស់គាត់ម៉ែអើគាត់ខូចអញ្ចឹងតាំងពីដើមមកឬក៏តាមបរិយាកាសសង្គមរបស់យើងខ្ញុំចង់ខ្ញុំឆ្ងល់មែនទែនត្រង់ចំណុចហ្នឹងឆ្ងល់ថាតើការខូចរបស់គាត់ហ្នឹងតាំងពីដើមតាំងពីគាត់កើតមកពីម៉ែឪគាត់ហ្នឹងឬក៏គាត់បាយការសង្គមធ្វើឲ្យគាត់ខូចអញ្ចឹងបាទចង់សួរដែរប៉ុន្តែពេលខ្លីគាត់អ៊ំគាត់បញ្ញាប់ទៅប៉ោយប៉ែទៀតហ្នឹងហើយហើយជាចុងក្រោយក៏សូមអរគុណដែរដល់លោកអ៊ំដែលបានផ្ដល់គណិតផ្ដល់យោបល់ពីមុនមកខ្ញុំមិនដែរដឹងសោះហ្មងបាទអត់ដែរដឹងសោះអំពីគោលនយោបាយអីអញ្ចឹងខ្ញុំលើកតែជែកជែកមុនតើបងខ្ញុំយើងចេះស្នាប់ទៅលើជែកជែកខ្ញុំដោប៉ោះទៅត្រាប់អាច្រឹមប៉ោះច្រឹមណាបាទខ្ញុំលើនិយាយលើប្រុសប្រុសដល់ហើយខ្ញុំថានិយាយគេនិយាយបែករដ្ឋបាលហើយប្រុសប្រុសដល់ហើយប៉ុន្តែខ្ញុំនិយាយខ្ញុំស្ដាប់យូរយូរទៅប្រុសនឹងចាក់ជំបេះដុងឈឺចំប្រកាញ់ប្រុសប្រុសប្រុសមែនប៉ុន្តែអូឈឺចាក់ណាស់ក្រោយមកខ្ញុំឈប់ស្ដាប់បណ្ដោយក្រោយមកទៀតក៏បានសលេងលោកភូកាលហ្នឹងនៅប៉ោះ106ប៉ោះសបានអង្គរ106ប៉ុន្តែក្រោយមកក៏ស្ងាត់បាត់ចឹងទៅហើយថ្ងៃមុនក៏លបងឲ្យដារោប៉ោះផ្សាយដែរលោកបងបើបែស្គាល់កណាហើយកណាស្គាល់ហើយស្គាល់នឹងអាចជុំក្រោយក៏សូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណមកខ្ញុំសុំពីរអ្នកទៀតថ្មីអជាដំបូងសូមគោរពគុណម្ចាស់គ្រប់ព្រះអង្គសូមជម្រាបសួរលោកពូហើយសូមជម្រាបសួរដល់បងប្អូនដែលចូលរួមនៅទីនេះចាហើយខ្ញុំមកវេទិកានេះគឺពីរដងហើយហើយចង់ឡើងនិយាយតាំងពីខែមុនតែដោយសារតែរៀងអៀនព្រោះអីអត់ដែរឡើងនិយាយសាធារណៈអញ្ចឹងឯងហើយសូមនិយាយ 3-4 នាទីខ្ញុំនិយាយត្រង់ទៅខ្ញុំអតីតអ្នកគ្រប់គ្រងសង្គ្រោះជាតិចា៎អកាល2013ហ្នឹងខ្ញុំក៏បោះឆ្នោតឲ្យសង្គ្រោះជាតិដែរតែមិនមែនថាបោះឆ្នោតដោយការយល់ទេដោយសារតែកាលហ្នឹងរៀងវ័យរៀងនៅរៀងក្មេងចារៀងក្មេងខ្ចីអញ្ចឹងទៅហើយអត់ដឹងថាគណៈបកមួយណាល្អអញ្ចឹងណាឃើញតែគេផ្អើលតាមវងបោះឆ្នោតឲ្យបកនោះអញ្ចឹងហើយលើសង្គ្រោះជាតិហ្នឹងគេរីកងរដ្ឋាភិបាលចំអីអញ្ចឹងទៅហើយមួយវិញទៀតប៉ុនកាលហ្នឹងអត់ស្ដាប់ពូទេដល់ពេលអត់ដឹងថាប៉ះណាល្អទៅក៏ចេះតែបោះតាមគេតាមឯងចឹងទៅតែខ្ញុំចង់ប្រាប់ថាសិលឹកឆ្នោតមួយសិលឹករបស់យើងគឺវាមានតម្លៃណាបើមិនជាយើងបោះឆ្នោតឲ្យគណៈបកដែលខុសអញ្ចឹងវាធ្វើឲ្យងប់គេងប់ឯងពេញមកប្រទេសអញ្ចឹងណាអញ្ចឹងមុននឹងសូមឲ្យខ្ញុំនិយាយនេះគឺចំពោះអ្នកដែលអត់តន់យល់ពីពូអ្នកមិនមែននិយាយសំដៅទៅពួកឈិនឆ្កែដែលលីពណ៌ឯងគឺចំពោះអ្នកមិនយល់បើមិនជាអ្នកមិនដឹងថាបោះឆ្នោតឲ្យបោះប៉ណាទេយើងមិនបាច់បោះបដ ாய் ទៅចាំតាមដានមើលប៉ណាដែលល្អហើយចាំយើងបោះឆ្នោតឲ្យប៉ហ្នឹងគឺយើងបោះដោយភាពថ្លៃថ្នូររបស់យើងចា៎ហើយមួយវិញទៀតហ្នឹងគឺមុនពេលដែលខ្ញុំយល់ពូហ្នឹងខ្ញុំក៏អត់ចូលចិត្តពូដែរប៉ុន្តែខ្ញុំមិនដែរចេះពូទេគ្រាន់តែថាមិនបានពូនឹងចេះតែចេះគេអញ្ចឹងហើយដល់ពេលអត់ចូលចឹងទៅអត់សូវស្ដាប់ទេហើយ
អឺខ្ញុំយល់ពូនឹងគឺទីមួយអាចថាខ្ញុំមាននិស្ស័យក៏ថាបានហើយមួយពេញទៀតនឹងគឺដោយសារការលាបពណ៌របស់អាបកសង្គ្រោះជាតិនឹងគឺខ្ញុំសូមរំលឹកពីការពីមួយឆ្នាំកន្លះមុនតែប៉ុនខ្ញុំយល់បានមួយឆ្នាំពេញហើយការមានពេលមួយនឹងខ្ញុំអត់ចាំថាផេកអីដែលវាសេហើយប៉ុន្តែខ្ញុំចាំនៃខ្ញុំច្បាស់គឺវាសេថាពូនឹងវាហៅពូសិតតាអាហើយតែពេលហើយវាសេថាពូនឹងទៅចូលបនសពសិលាហើយទៅយកលុយពីគ្រួសារសព2-300ដុល្លារឯណាទៀតហើយទៅកាលនឹងខ្ញុំអត់ជួយចិត្តពូឯងប៉ុន្តែខ្ញុំគិតថាអញ្ចេះតែវាមិនដែរប្រធានបាក់មួយទាំងមូលហើយមានលុយប៉ុណ្ណឹងដែរទៅចូលរួមបនសពយន្តមើលខ្លួនឯងហើយទៅយកលុយពីគេមកវិញហើយដល់ពេលខ្ញុំថ្លឹងថ្លែងមើលទៅហើយខ្ញុំមើលខមមិនទៅសិតតែអ្នកជេរពូហើយដល់ពេលខ្ញុំចូលឆែកមើលទៅអ្នកនឹងសិតតែចរិតមិនល្អផឹកស៊ីដល់ពេលអញ្ចឹងទៅខ្ញុំក៏យល់ថាអូអានេះលៀបពណ៌គេតានេះដល់ពេលហើយខ្ញុំក៏សែថាទោះបីជាអ្នកស្អប់ខំវាសនាប៉ុណ្ណាក៏ដោយក៏មិនត្រូវលៀបពណ៌គេអញ្ចឹងដែរដល់ពេលខ្ញុំសែអញ្ចឹងទៅមានអ្នកសគ្រូជាតិ unfriend មកកណូដែរដោយសារតែយើងប្រឆាំងជាមួយគេតែដល់ពេលក្រោយមកខ្ញុំក៏ស្ដាប់ពូម្ដងតិចរហូតដល់យល់ពីធរអីទោះបីមិនបានច្រើនក៏យើងចេះធ្វើបុណ្យប្រកបដោយបញ្ញាមិនមែនចេះតែចូលលុយពួកអីយើងដឹងថាលុយយើងរកប្របាអញ្ចឹងយើងមុននឹងយើងចំណាយអីមួយគឺយើងចេះដឹងចំណាយច្បាស់លាស់ហើយមួយវិញទៀតហ្នឹងគឺខ្ញុំបានអោសបងស្រីខ្ញុំឲ្យយល់មួយដែរចាគឺគាត់អត់ចូលចិត្តពូដែរប៉ុន្តែមានពេលមួយហ្នឹងគឺខ្ញុំយកកាសទៅដាក់ឲ្យគាត់ស្ដាប់គាត់ចង់ស្ដាប់ទេព្រោះអីឬព្រោះអីសលេងពូខ្លាំងខ្លាំងចឹងហ្នឹងដល់ពេលទៅខ្ញុំបើកន្លែងធោះបើកន្លែងអីគាត់ស្ដាប់ចឹងទៅម្លងបានប្រហែលជា4 10ម៉ោងក្រោយមកគាត់ស្ដាប់បាន4 10ម៉ោងចឹងទៅគាត់ក៏យល់ដូចខ្ញុំដែរឥឡូវនេះគាត់យល់ប្រហែលជា6ខែហើយចាហើយខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណលោកពូចាពូសូមអរគុណមកញោមតាំងគួយសិនតាកណាមកផ្លេទេតាជាបឋមខ្ញុំសូមថ្វាយអង្គមព្រះសង្ឃគ្រប់ព្រះអង្គជម្រាបសួរលោកពូបងប្អូនទាំងអស់ដែលមានវត្តមាននៅក្នុងវេទិកាសាធារណៈនេះខ្ញុំឡើងមកនេះសូមតាប្រកាសលេខទូរស័ព្ទទេខ្ញុំឈ្មោះនៅសំអាតនៅឃុំបរាំងធ្លាក់ស្រុកភ្នំព្រឹកច្រឡំវិញក្នុងឃុំហ្នឹងគឺមានវា5អាសនៈអញ្ចឹងវាត្រូវ10នាក់ប៉ុន្តែយើងត្រូវរោ14ឬក៏15នាក់ឥឡូវរោបានតែ6នាក់ទេនៅខ្វះ4នាក់ទៀតដើម្បីប្រគ្រប់អញ្ចឹងខ្ញុំសូមប្រកាសលេខទូរស័ព្ទ0962559321 0962559321បាទសូមអរគុណបងមកញោមខ្ញុំចាំក្រោយប្រាប់ឈ្មោះប្រាប់ទីកន្លែងផងនឹងហើយបើសគរជាតិប្រាប់សគរជាតិផងគណៈជាបឋមសូមនមស្ការគុណម្ចាស់គ្រប់អង្គដែលមានប្រវត្តិមានក្នុងទីនេះសូមជម្រាបសួរលោកពូដែលបានជួបលោកពូដំបូងលើកទី1នេះខំរត់មកតាំងពីប៉ោយប៉ែតហ្នឹងមិនចិត្តទេណាប្រមាណថៃណាដើម្បីចង់ជួបលោកពូណាអញ្ចឹងឃើញថាចង់និយាយអំពីចំណាប់អារម្មណ៍ខ្លួនឯងនៃការយល់ពីចប់នឹងទីប៉ោយប៉ែតដែរកាន់ណាលោកអរលោកពូបាទលោកពូទៅប៉ោយប៉ែតដែរសុំទៅដែរឡោះ
ចង់និយាយពីខ្លួនឯងបន្តិចថាមុននឹងយល់ LDP នឹងយល់តាមរយៈនារាគេហើយបានដឹងយល់ LDP នឹងដោយសារអ្វីណាជាដំបូងឡើយខ្ញុំប្រកាសណាចេះតាមដានព្រះអង្គវុជសុគលីអ្នកព្រះអង្គវុជសុគលីប្រហែលជាបងប្អូនផ្សេងស្គាល់លោកនៅឆានវត្តខាងក្នុងវត្តហើយអញ្ចឹងឯងឃើញព្រះអង្គឡើងសំដែងនៅវេទិកាអញ្ចឹងថាព្រះអង្គជាសាវករបស់ LDP ដល់ពេលអញ្ចឹងធ្លាប់តែជាសម្លាញ់មិត្តភ័ក្ដិនៅក្នុងភាពជាភ្នោះដូចគ្នាប្រភេទជាអ្នកបុះដូចគ្នាអញ្ចឹងតែងតែមានអារម្មណ៍ថាចុយលោកនឹងឡើយទៅអញ្ចឹងហ៎និយាយពិតទេនិយាយពីភាសាបៃដងពិតចង់និយាយពិតបដ ாய் ណាមិនបៃស្អុយមិនស្វឹងស្រានៅទីនេះណាហើយចង់និយាយថាអីចេះស្មាតោចុះកាលហ្នឹងចេះលោកទៀតលោកកាលពីមុននឹងសង្គ្រោះជាតិផ្កាប់មុខណាសង្គ្រោះជាតិផ្កាប់មុខនិមន្តទៅបញ្ញិតនឹងហែហមអើយកូនឯងនេះនេះសង្គ្រោះជាតិនេះគេថាចេះល្អណាប្រឆាំងហើយយើងលោកណែនាំចេះតាមលោកហ្នឹងណានៅជាសាមណៈសាសដូចគ្នាដល់ពេលបានប្រហែលឆ្នាំបែកគ្នាមកខ្ញុំនឹងក៏បានសឹកជាលោកមកក៏បានមានគ្រួសារនៅខាងបាត់ដំបងអញ្ចឹងក៏បានឃើញផេករបស់លោកផុសមកចំលោកឡើងជាសាវក LDP យ៉ាខ្លាំងផងឥឡូវចាប់ទៅពេលនឹងមករៀនតាមដានទៀតជួយសាវក LDP មិនកើតបើពូប្រកែចេះយ៉ាងនេះយល់ស្មានពេលហ្នឹងស្មាតោះចេះពូទៀតជុំអានេះប្រកែចេះមានសាវកទៀតទេនិយាយភាសាបេដងប៉ិតអត់កុហកអត់មានបញ្ចោទេគឺនិយាយប៉ិតហ្មងហើយក៏បានតាមដានពូចុំព្រះអង្គសុគលីមិនមែនមនុស្សងងណាឆ្លាតអញ្ចឹងមិនបានលោកយល់ LDP ហើយឡើងជាសាវក LDP អញ្ចឹងខ្លួនឯងហ្នឹងតាមដានពូរហូតតាមដានរហូតបន្តិចម្ដងបន្តិចម្ដងរហូតដល់ខ្លួនឯងជាងសំណងរហូតដល់ឡើងមេជាងឡើងមេជាងរហូតដល់អ្នកលក់ខ្លួនឯងទៅទៀតអញ្ចឹងឃើញថាតាមពូល្អមែនស្រាក៏អត់ផឹកស្រីញីក៏អត់មានបើពីមុនការចូលសង្គ្រោះជាតិអូដល់កហើយនិយាយម៉ែមកអូនច្រើនម្ល៉េះតែដល់ពេលឥឡូវគិតថាវាគ្មានប្រយោជន៍សម្រាប់ខ្លួនឯងកាលហ្នឹងយើងអត់តន់យល់ពីជីវិតដូចខ្លួនឯងដែរយើងរស់នៅយើងអត់តន់យល់ប៉ុន្តែឥឡូវនេះយើងយល់អញ្ចឹងយើងមានប្រពន្ធមានកូនទៀតអញ្ចឹងឈប់ធ្វើអចរិតបែបហ្នឹងហើយអញ្ចឹងតាំងពីស្ដាប់ពូឥឡូវនេះប្រហែលជាមិនយូរទេប្រហែលជា5ខែទេប្រហែល5ខែទេហើយឮលោកឆាតតាមមីសេកថាថ្ងៃទី30មកប្រជុំវេទិកានៅខាងខេត្តបាត់ដំបងហ្នឹងក៏មកទៅមកហ្នឹងមកទាំងឈឺទៀតណាមិនមែនជាមកទាំងឈឺទៀតដើម្បីចង់បានជួបពូហើយនឹងចង់មើលឃើញបងប្អូនអញ្ចឹងច្រើនអញ្ចឹងហើយទៅដល់ប៉ោយប៉ែតហ្នឹងតេសូបងប្អូនមិត្តភ័ក្ដិនៅខាងប៉ោយប៉ែតហ្នឹងឯងអូមានខាងស្នាក់ការលីភីយើងនៅខាងប៉ោយប៉ែតអត់គេថាអត់មានទេអញ្ចឹងថ្ងៃមុនទៅប្រជុំវិគេដែរប្រហែលជាមនុស្ស50នាក់ទេបន្តថាក៏ប៉ុន្តែថាមានមនុស្សជាច្រើនអ្នកក្នុងខេត្តប៉ោយប៉ែតហ្នឹងមានច្រើនទៀតប៉ុន្តែគេបានចូលរួមដោយសាររវល់ការងារច្រើនអញ្ចឹងខ្ញុំសង្ឃឹមថាសមាជិកសម្ព័ន្ធដើម្បីគណៈបកតំបន់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងនេះនឹងរីកចម្រើនឡើងដោយសារបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបញ្ចប់ចំណាំរងប៉ុណ្ណេះឃើញថាការនិយាយដំបូងឲ្យឈឺទៀតខំមកទាំងត្រដរនេះងាត់ចោលអរគុណច្រើនបងប្អូនសូមអរគុណមកដូចនៅដោយក្លិនសង្គ្រោះជាតិតិចៗអាងាត់ចោលហ្នឹងមកគូជាតិគេថាដូរឲ្យបានងាប់ចោល
ខ្ញុំដំបងសូមគោរពនិងជម្រាបសួរសមាជិក RP ទាំងអស់ដែលបានមកចូលរួមនៅទីនេះហើយនឹងសូមគោរពលោកពូផងខ្ញុំបាទឈ្មោះហូហៀងខ្ញុំមកពីខុំវត្តគូខ្ញុំធ្លាប់ឡើងនិយាយ4ដងទៅលើកនេះប៉ុន្តែខ្ញុំនៅតែភ័យមុននឹងឡើងនឹងបេះដូងបុកខ្លាំងមែនទេដឹកពេញមកក្នុងខ្លួនទាំងអស់ចំណុច3ខ្ញុំចង់និយាយនៅថ្ងៃនេះទី1គឺខ្ញុំចង់និយាយអំពីអ្នកដែលគេវាយប្រហារថាស្ដាប់ពូវាសនាក៏និយាយថាម៉ែអើគ្មានគុណខ្ញុំចង់លើកពីខ្លួនខ្ញុំផ្ទាល់សម្រាប់ខ្ញុំមួយតាំងពីខ្ញុំស្ដាប់ពូមកលុយដែលខ្ញុំរកបានទាំងលានទាំងពាន់ទាំងរយគឺខ្ញុំបង្កលជូនឪពុកម្ដាយខ្ញុំម្ដាយខ្ញុំគឺខ្ញុំជួយគាត់រហូតជួយគាត់រហូតប៉ុន្តែម្ដាយខ្ញុំគាត់គឺជាអ្នកដែលជឿសុបមែនទេគាត់ជឿខ្លាំងជឿទៅលើសាសនាជឿទៅលើប្របីនេះច្រើនហើយការទុកដាក់បនគាត់នោះគឺអត់សូវបានល្អទេប៉ុន្តែខ្ញុំចង់និយាយថាសម្រាប់ដល់ពេលដែលខ្ញុំស្ដាប់ពូមកគឺថាម្ដាយឪពុកគឺស្ថិតក្នុងបេះដូងខ្ញុំជានិច្ចប៉ុន្តែខ្ញុំស្្លាប់ធ្លោះឆ្លោះជាមួយឪពុករបស់ខ្ញុំខ្ញុំអត់និយាយមួយគាត់ចិត្ត4ឆ្នាំអត់និយាយមួយគាត់សូម្បីតែមួយម៉ាត់ទៅតែខ្ញុំជួពូខ្ញុំសួរពូថាពូខ្ញុំអត់ដឹងនិយាយមួយពូឪពុកខ្ញុំសោះគាត់ថាកុំធ្វើចឹងឯងអូនតែខ្ញុំចាប់ដើមគិតថាខ្ញុំចាញ់ខ្លួនឯងមនុស្សខ្ញុំគឺចាញ់ខ្លួនឯងទេដល់ពេលចឹងខ្ញុំចាប់ដើមនិយាយជាមួយឪខ្ញុំហើយឪខ្ញុំលើកតែខ្ញុំនិយាយមួយគាត់គាត់ចង់និយាយជាមួយយើងមែនទេហើយឥឡូវនេះគាត់ជួយយើងសាប់បែបយ៉ាងទាំងអស់ហើយចឹងមកខ្ញុំចង់និយាយថាអ្នកដែលស្ដាប់ពូថាពូនិយាយថាម៉ែអត់មានគុណគឺជួនកាលគាត់ស្ដាប់អត់យល់ហើយគាត់ស្ដាប់បានតែពាក់កណ្ដាលសម្រាប់ខ្លួនខ្ញុំផ្ទាល់គឺម៉ែឪខ្ញុំគឺខ្ញុំជួយគាត់មែនទែនរហូតដល់ឥឡូវនេះខ្ញុំរកលុយខ្ញុំមានឱកាសខ្ញុំមានការងារធ្វើខ្ញុំមានឡានជិះខ្ញុំទិញឡានតម្លៃ 13,000 ដុល្លារជាងជិះទៅធ្វើការរាល់ថ្ងៃទៀតហើយចំណុចទី2ខ្ញុំចង់និយាយពីតើស្ដាប់ LP បានអីគេសម្រាប់ខ្ញុំផ្ទាល់ខ្ញុំធ្លាប់ធ្វើចលនាជួយក្មេងគឺដោយសារខ្ញុំយល់ពី LP យល់ពីមនោសញ្ចេតនាពុយសាសយល់ពីការជួយប្រទេសជាតិដូច្នេះខ្ញុំធ្វើចលនាជួយអធិភាពរហូតដល់ខ្ញុំតាក់ទងបរទេសបានជួយក្មេងដែលនៅតាមព្រៃតាមអីធ្វើសាលាធ្វើអីនោះគឺដោយសារតែខ្ញុំយល់អំពីទឹកចិត្តយល់អំពីគំនិតដែលពូបានបដោះមកគឺធ្វើឲ្យខ្ញុំមានគំនិតជួយដល់ក្មេងៗអស់ហ្នឹងហើយចំណុចទី3ខ្ញុំចង់និយាយថាចំពោះពូដែលពូគាត់និយាយថា LDP ឲ្យទៅចូលដល់ទីណាការងារគឺថាស្អាតទីហ្នឹងគឺពិតប្រាកដសម្រាប់ខ្ញុំខ្ញុំធ្វើការនៅកន្លែងអង្គការគឺថាអ្នកប្រធានខ្ញុំគឺគាត់សរសើរខ្ញុំជានិច្ចហើយខ្ញុំបរៀនសិស្សសិស្សថ្មមកគេបរៀនតែ20ជាងខ្ញុំបរៀនរហូតដល់50ទៅ60នាក់ហើយខ្ញុំអត់មាននារីចាស់ខ្ញុំក៏គាត់ថាការងារដែលខ្ញុំធ្វើនោះគឺថាវាលវលមែនទែនលវលដាច់ហ្មងលវលមែនទែនព្រោះតែពេលសម្រាប់ខ្លួនឯងគឺអត់បានហ្មងគឺថាការងារអ្នកដែលស្ដាប់ឲ្យពីចូលទៅគឺថាស្អាតទីនឹងហ្មងគឺថាការងារយើងធ្វើនឹងលូនហ្មងគឺថាចូលទីណាជោគជ័យទីនឹងទាំងអស់ខ្ញុំចង់និយាយថាអ្នកដែលស្ដាប់ពូបានតែពាក់កណ្ដាលហើយស្ដាប់ពូហើយពិចារណាអត់បានវែងឆ្ងាយអត់យល់ពីចម្រើទឹកចិត្តបនពូគឺថាការពិចារណាបនគាត់នោះធ្វើឲ្យគាត់នឹងយល់ខុសមកលើចរណារិទ្ធិហើយជាពិសេសយល់ខុសទៅលើអារម្មណ៍បនពូដែលពូគាត់បានជាយាមរកគំនិតគិតវែងឆ្ងាយដើម្បីបញ្ចេញគំនិតមួយមួយទៅឲ្យអ្នកទាំងអស់គ្នាដែលបានស្ដាប់ដែលបានស្ដាប់លើសម្លេងបនគាត់នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណច្រើនបងមកសុំមួយចុងក្រោយទៀតខ្ញុំជម្រាបសួរបងប្អូនទាំងអស់គ្នាជម្រាបសួរលោកពូខឹមស្នាផងដែរខ្ញុំបាទរតនាមកពីឃុំចង្ការស្រោង1ភូមិចង្ការស្រោង1ខ្ញុំចង់និយាយចំពោះបុគ្គលល្បីល្បីប្រចាំប្រទេសខ្មែរដូចជាសម្ដេចហ៊ុនសែនសំរងស៊ីកុំសុខាជាទូទៅការនិយាយស្ដីបនសម្ដេចហ៊ុនសែនខ្ញុំលើកអត់ចាប់ឃើញចំណុចថាចំណុចណាមួយដែលគាត់បរៀនកូនខ្មែរឲ្យចេះមានចំណេះដឹងអីហើយមើលខ្ញុំមើលឃើញការអភិវឌ្ឍប្រទេសជាតិរបស់គាត់អ៊ំដឹងហ្មងខ្ញុំឃើញការណាស់ទៅភ្នែកលឹងនឹងហ្មងដូចជាការធ្វើផ្លូវធ្វើអីយ៉ាងធ្វើផ្លូវរួចធ្វើផ្លូវរួចហើយបានចាក់លូធ្វើផ្លូវរួចល្មមស្អាតរួចកាយបង្កាយចាក់លូហើយខ្ញុំដឹងថាគេ
ដឹកនាំប្រទេសជាតិបែបណាដល់ពេលសួរប្រជាប្រដ្ឋខ្មែរសួរប្រជាប្រដ្ឋខ្មែរខ្ញុំមិនបោះឆ្នោតឲ្យគណៈបកប្រជាជនទៀតគេអភិវឌ្ឍល្អមានផ្លូវមានអីប្រើអូបាត់ហ្នឹងឯងល្អអត់ចេះមើលសង្កេតមើលប្រទេសគេជុំវិញហ្នឹងឯងដូចជាថៃដូចជាអីខ្ញុំឃើញកលែងខ្មែរល្អល្អជាងថៃច្រើនណាធម្មជាតិរបស់ខ្មែរដូចជាតាមកោះដូចជាអញ្ចឹងអញ្ចឹងទៅទីកលែងជាសទេសចរផាត់យាគឺជាកលែងមួយដល់ល្បីប៉ុន្តែខ្ញុំមើលទៅវាចាំវាចាញ់ខ្មែរដាច់ហ្មងវាចាញ់ដូចជាកោះរុងនៅកំពង់សោមអញ្ចឹងទៅថៃវាមានកោះមួយដែលល្បីដូចជាកោះឡានកោះឡានវាជាកោះដែលល្បីប៉ុន្តែខ្ញុំមើលទៅទេសភាពចាញ់កោះរុងដាច់ប៉ុន្តែដល់ពេលយើងមកមើលកលែងមើលវិញកលែងមើលវិញថាតើភ្ញៀវទេសចរចូលកលែងណាច្រើនជាងភ្ញៀវទេសចរចូលកោះរុងហ្នឹងចូលទៅកំសាន្តប្រហែល100នាក់អីច្រឡំខ្ញុំច្រឡំចូលកោះចោះកោះចូលកោះឡានថៃប្រហែល100នាក់តែបើចូលកោះរុងយើងវិញប្រហែលតែម្នាក់ឯងគិតមើលមើលធម្មជាតិយើងស្អាតជាងគេដាច់ស្អាតជាងគេដាច់ប៉ិនប៉ុន្តែហេតុអ្វីបានភ្ញៀវទេសចរអត់មកចូលចូលមកលេងនៅក្នុងប្រទេសយើងខ្ញុំឃើញថាការរៀបចំប្រទេសគេគឺស្អាតហ៎អត់ដូចប្រទេសយើងឯងការរៀបចំរបស់គេដូចជាកោះមួយគេរៀបចំមានផ្លូវមានសាលារៀនមានវត្តមានអីចឹងមកស្អាតហ្មងបើស្រុកឯងវិញខ្ញុំឃើញកោះរួងគឺជាកោះមួយដែលស្អាតមែនទែនហ្មងវាខ្សាច់វានិយាយរួមមាត់ឆឹងស្អាតមែនទែនតែដល់ពេលក្នុងការអភិវឌ្ឍវិញចេញមកបរហូតទឹកស្អុយដាក់ទៅនឹងហើយរួចបរហូតទឹកស្អុយដាក់ទៅនឹងហើយអាកន្លែងដែលថាចាំទទួលភ្ញៀវទេសចរសិតតែសម្រាមហើយកន្លែងណាដែលថាមាននៅតែអភិវឌ្ឍណាអភិវឌ្ឍណាហើយជាកលែងមើលជីវរខ្មែរមើលតើមានការងារណាដែលសំរុំត្រាប់ឲ្យគាត់ធ្វើអត់ប្រាក់ខែធ្វើការរោងចក្រមួយខែ150ដុល្លារតើគាត់អាចរស់បានទេខ្ញុំចង់ដាក់សំណួរសួរជីវរខ្មែរត្រង់ហ្នឹងតើគាត់រស់អាចរស់បានអត់ហើយរួចមិនត្រឹមតែប៉ុណ្្នឹងទៅធ្វើកិច្ចការគេនៅស្រុកក្រៅមិនតិចអ្នកអីច្រើនអ្នកទៅធ្វើកិច្ចការគេហើយបែកបែកបាក់គ្រួសារទៅធ្វើកិច្ចការគេអញ្ចឹងហើយនៅតែបើគ្មានសម្ដេចទេគ្មានក្បាលឡើយខ្ញុំទទួលស្គាល់បើគ្មានសម្ដេចទេគ្មានក្បាលខ្ញុំទៅធ្វើកិច្ចការគេទេនិយាយប៉ុណ្្នឹងហើយរួចបើនិយាយពីសំនងស៊ីកឹមសខាវិញអូមិនដឹងពីស្អីខ្ញុំមានចំណុចអរគុណសំនងស៊ីកឹមសខាមានតែ2បើក្រៅពីហ្នឹងខ្ញុំអត់ឃើញអត់អរគុណគាត់ទេសំនងស៊ីបើគ្មានគាត់បរៀនថាផ្លែខ្នោកាត់ចេញពីផ្លូកូនខ្នោទេខ្ញុំក៏ដឹងហ្មងមួយទៀតវិញបើកឹមសខាវិញមួយទៀតវិញបើកឹមសខាវិញគាត់បានបរៀនមួយដែរឈួតបើមិនក៏បានបង្កត់មិនបរៀនអញ្ចឹងខ្ញុំអត់ចេះនិយាយមានស្ទាយហ្នឹងក៏បានប៉ុណ្ណឹងបាទអរគុណបងប្អូនទាំងអស់គ្នាអូននៅណាមិញប្រកាសលេខទីប្រកាសលេខនៅណាមិញដល់បែរគ្នាយើងតទៅខ្ញុំនៅឃុំចកាស្រោង1អីឃុំចកាស្រោងភូមិចកាស្រោង1លេខទូរស័ព្ទខ្ញុំ096 31 23 638បាទអរគុណច្រើន